សួស្តីអ្នកគ្នាសូមស្វាគមន៍កាន់ Free Code KH ហើយថ្ងៃហ្នឹងរៀង confident តិចដោយសារតែទំថត TikTok ហើយនិយាយលេងអ្នកគ្នា anyway ឥឡូវយើងចូលមកកាន់មេរៀនរបស់យើងអ្នកគ្នាថ្ងៃហ្នឹងយើងនឹងរៀនតាក់ទងជាមួយនឹង if statement ហ្នឹងវាល្មិច if statement គឺជាការទៅ say condition គឺជាលក្ខខណ្ឌមួយដែលយើងឲ្យទៅកាន់ CProgramming ឲ្យវាដំណើរការឥឡូវខ្ញុំឧទាហរណ៍ខាងក្រៅចោះតាក់ទងជាមួយនឹង Facebook ចោះនៅពេលដែលយើង log in ចូលទៅកាន់ Facebook បើសិនជាយើង log in យើងទៅ save password ខុសវានឹង load មកប្រាប់យើងថា password របស់យើងខុសហើយអាហ្នឹងគឺយើងប្រើ if statement បើសិនជា password ខុសគឺនឹង load ពាក្យថា password incorrect ហើយបើសិនជាវាត្រូវវានឹង log in ចូលទៅអាហ្នឹងគឺជា if statement គឺយើងប្រើរបៀបចឹងគឺយើងដាក់លក្ខខណ្ឌឲ្យវាបើសិនជាវាត្រូវគឺវាធ្វើអានេះបើសិនជាវាខុសវាធ្វើអានោះហើយវាល្មិចអានេះអានោះមិនយើងទៅអ្នកគ្នាឧទាហរណ៍ឲ្យគ្នាយល់អ្នកគ្នាខ្ញុំប្រាប់មួយទៀតចុងវីដេអូខ្ញុំដាក់លំហាត់ឲ្យគ្នាធ្វើមួយដោយសារចង់គ្នាយល់អូខេហើយបើសិនជាអត់យល់អី comment ខាងក្រោមមកហើយស្បែកខ្ញុំថ្ងៃគឺខ្ញុំធ្វើ exercise ដែរនេះ exercise.c ដើម្បីកុំឲ្យភ្លេចអញ្ចឹងយើងព្យាយាមធ្វើ exercise ដែលខ្ញុំដាក់ឲ្យទៅ anyway លេងយើងមកវីដេអូរបស់យើងវិញinclude យើងត្រូវមាន include header file stdio.h standard input output ហើយនៅក្នុង standard input output យើងត្រូវមាន main function របស់យើងហើយគឺជាកន្លែងដែលកូដវាដំណើរការហើយនៅក្នុងហ្នឹងយើងដាក់data type មួយ integer ចុះ integer ស្មើនឹង10អ្នកគ្នាមើលខ្ញុំសិនទៅកុំតណាឆ្ងល់ខ្ញុំនឹងបញ្យល់តាមក្រោយហើយកន្លែង if statement របស់យើងគឺយើងចាប់ដាក់ប្រើ if statement ហើយ if statement ហើយនៅក្នុងif statement ហ្នឹងsyntax របស់វាអញ្ចឹងហើយខ្ញុំមិនអាចអត់មាន tip អីឲ្យចាំទេអ្នកគ្នាត្រូវតែព្យាយាម practice បានច្រើនទៅចាំអូខេហើយឥឡូវយើងដាក់ condition ឲ្យវាថាម៉េចបើសិនជា int e ស្មើ10ស្មើថាមានសញ្ញា2លក្ខណៈ compare ខ្ញុំចង់ឲ្យវា print ពាក្យថា hello free hello welcome to free code KH ហ្នឹង condition ហ្នឹងដល់ 100% ត្រូវហើយដោយសារតែយើងក៏បានកំណត់ integer ស្មើ10ហើយ if statement របស់យើងកំណត់ condition របស់វាឲ្យស្មើ10 condition នៅក្នុងនេះគឺជាលក្ខខណ្ឌដែលយើងកំណត់យើងចង់កំណត់ឲ្យវាម៉េចវានឹងដំណើរការប៉ុណ្ណឹងឥឡូវ condition នេះខ្ញុំបានដាក់ឲ្យវាស្មើនឹង10 integer ស្មើនឹង10ឥឡូវខ្ញុំប្រៀនអ្នកគ្នាមើលមួយសិនទៅហើយ complete របស់យើងមួយទៀតគឺ return 0ហើយគេយើង run code ទៅ shit what the wait what's going on main comment ចឹង main ទៅដាក់ i មុនវាមិនចេញនេះគ្នា so stupid sometimes ចឹងអ្នកគ្នានៅពេលអ្នកគ្នាសេកលអ្នកគ្នាដឹងថាវាមិនងាយស្រួលនេះវាចេញមកហើយ hello welcome to free code KH ដោយសារថៃបានវាចេញដោយសារតែវាត្រូវជាមួយនឹង condition ដែលយើងឲ្យចុះបើសិនជាខ្ញុំដាក់អានេះស្មើនឹង9 integer បានកំណត់ឲ្យស្មើ9ប៉ុន្តែលក្ខខណ្ឌរបស់យើងគឺត្រូវតែស្មើ10បានវាដើរអញ្ចឹងមានន័យថានៅពេលដែលយើង run ទៅគឺវាអត់ដើរទេអ្នកគ្នាដូចអ្នកគ្នាបានឃើញនៅក្នុង terminal របស់ខ្ញុំអញ្ចឹងគឺវាអត់ចេញដូចខាងលើ free code KH ទេដោយសារអីដោយសារតែ condition គឺវាអត់ត្រូវហើយ សង្ឃឹមអ្នកគ្នាយល់បាទយល់ comment ខាងក្រោមទៀតមកហើយមួយទៀតតើតើជាមួយនឹងប្រភេទរបស់ if statement បែងចែកចេញជា3 if else ជាមួយនឹង else
ហើយ if ហ្នឹងគឺជា condition ដំបូងគេដែលយើងផ្ដល់ឲ្យវាពេលយើងចង់កំណត់មិនមែនផ្ដល់ឲ្យវាទេចង់កំណត់ហើយ else if គឺវាដូចតែ if statement ដែរទេតែគ្រាន់តែយើងទៅសេវាពីទី2ទៅ if statement ហើយ else if ហើយបាន else បើសិនជាយើងចង់កំណត់ condition ឲ្យបានច្រើនគឺយើងគឺប្រើ3ហ្នឹង condition ទី1គឺ if condition ទី2គឺ else if ហើយ else if ហ្នឹងគឺជាmethod មួយដែលវាមានច្រើនយើងចង់ដាក់ប្រមាណក៏បានដែរយើងចង់ដាក់10 else if ក៏បានដែរប៉ុន្តែខុសតែខុសពី else if else ជាមួយនឹង if else ជាមួយនឹង if យើងអាចសរសេរបានតែមួយទេនៅក្នុងការសរសេរកូដរបស់យើងគឺសរសេរបានតែមួយទេ else មួយ else មួយ if មួយទៅហើយ else មួយ if មួយប៉ុន្តែ else if យើងចង់សរសេរប្រមាណក៏បានដែរ10 20ក៏បានដែរតាមដែលយើងចង់កំណត់របស់វាឥឡូវខ្ញុំកំណត់4 condition ចុះ4 condition មានន័យថា if 1 else if 2ហើយនិង else 1អញ្ចឹងដូចខ្ញុំបញ្យល់ឲ្យគ្នាដែរអញ្ចឹង if ទៅសេបានតែមួយទេ else ទៅសេបានតែមួយទេ else if ទៅសេប្រមាណក៏បានដែរតាមចិត្តរបស់យើងអូខេ else if condition ក្នុង condition នេះយើងដាក់បើសិនជា e wait បើសិនជា e កន្លែង e ទៅសេអត់ចាញ់បើសិនជា e អានេះស្មើនឹង10ហើយមួយទៀតនេះស្មើតូចជាង10ម្ដងបើសិនជាវាតូចជាង10ខ្ញុំនឹង print ពាក្យមួយចាញ់ថាប្រយោគមួយចាញ់ថាin is smaller than 10មានន័យថាវាតូចជាង10ឥឡូវយើងដាក់យ៉ាងមកឲ្យវាស្រួលយល់អ្នកគ្នាហើយខ្ញុំអត់ចង់សរសេរទៀតទេខ្ញុំ copy paste មក condition ទី2 condition ទី2យើងបដូរ condition ឲ្យវា else if ទី2យើងបដូរ condition ឲ្យវាយើងបដូរដាក់ថាអានេះតូចជាង10ចុះវាតូចជាង0តូចជាង0មិនតូចជាង10ដែរអញ្ចឹងណានេះធំជាង0ធំជាង0ធំជាង10ហើយបើសិនជាវាធំជាង10យើងដាក់យើងឲ្យវា print ថា bigger than 10 bigger than 10ធំជាង10 bigger than 10 yes វាស្មើ10ប៉ុណ្ណឹងហើយ L របស់យើងមិនវិញ L របស់យើងល្មិចវិញខ្ញុំផងអកិតបើសិនជាវាធំជាង10យើង print វាបើសិនជាវាតូចជាង10គឺយើង print វាអញ្ចេះបើសិនជាវាធំជាង10យើងនឹង print វាអញ្ចេះហើយអូខេអញ្ចឹងវាមានតែ3 condition ទេ condition មួយទៀតគិតមិនអត់មានទេអត់ត្រូវទេហើយអញ្ចឹងមានន័យថាខ្ញុំនឹងលុបអានេះទីនេះចោលប៉ុន្តែខ្ញុំនឹងបញ្យល់អ្នកគ្នាម្ដងទៀតថា else if ហ្នឹងគឺយើងចង់ទៅសេប្រមាណក៏បានដែរវានឹងមាន case ច្រើនទៀតដែលវាមាន else if លើសពី2អូខេឥឡូវយើងនឹងលុបអានេះចោលដោយសារតែខ្ញុំទៅសេនេះវាមានតែ3អញ្ចឹងយើងដាក់3សិនទៅហើយ3បើសិនជាវាល្មិចខ្ញុំនឹងបញ្យល់អ្នកគ្នា the charge is bigger than 10 yep then 10 okay នេះវាជាប់ក្នុងកញ្ចក់មួយអូខេតើហើយបើសិនជា integer របស់យើងស្មើនឹង10វានឹង print អានេះតូចជាង10វានឹង print អានេះធំជាង10វានឹង print អានេះដែលសារខ្ញុំនិយាយចឹងcondition បើសិនជាអាដំបូងវាអត់ត្រូវ if វា false ហើយនេះវា false ទៀត L គឺនឹងដំណើរការ 100% អូខេមិនបានខ្ញុំនិយាយចឹងខ្ញុំដាក់គ្នាមើលអានេះស្មើ9នេះតូចជាង10អញ្ចឹងយើងត្រូវទៅសេឲ្យវាធំជាង10យើងដាក់11វានឹង print មកថា more than 10ដូចខ្ញុំបញ្យល់អ្នកគ្នាអញ្ចឹងបើសិនជាអានេះអត់ត្រូវអានេះអត់ត្រូវ 100% ដឹងតែនេះដំណើរការហើយ else if គឺ else not else if
else គឺជា condition ចុងក្រោយគេយើងបើយ៉ាងកំណត់ឲ្យវាបើសិនជាអានេះខុសអាហ្នឹងដឹងតែត្រូវអីចឹងអូខេឥឡូវយើងគិតទៅឧទាហរណ៍ខាងក្រៅវាដូចជាមួយនឹង Facebook អញ្ចឹងនៅពេលដែលយើង log in ចូលទៅក្នុង Facebook បើសិនជាយើងទៅ save password ខុសវានឹង load ថា password incorrect អីហ្នឹងទៅបើសិនជាយើងទៅ save password ទៅវានឹង log in ចូលហ្នឹងគឺសិតតែប្រើ if statement này yeah ឥឡូវខ្ញុំធ្វើឲ្យវា load ជាងហ្នឹងទៀតខ្ញុំនឹងដាក់ពី main មុន scan f ដើម្បី accept ពី user ខ្ញុំនឹងឲ្យ user ទៅ say លេខចូលបើសិនជាលេខហ្នឹងត្រូវជាមួយនឹងលក្ខខណ្ឌរបស់យើងវានឹងដំណើរការតាមហ្នឹងឥឡូវយើងមិនតាន់អាចកំណត់ e យើងដាក់យើងគ្រាន់តែប្រកាស variable e សិនទៅ I is not e I ជាប់បារាំងI យើងដាក់យើង print មួយយើង print statement មួយដែលបានទៅសេថា enter the number អូខេ enter the number ហើយយើងផុស scan f ភាគរយ d ហើយកុំភ្លេចផុសអានេះផងអាហ្នឹងគឺជា address ដើម្បីបញ្ជាក់ពីទីតាំងរបស់ e អូខេទៅហើយអូខេប៉ុណ្ណឹងវាដឹងតែដំណើរការហើយ run no enter the number 10 វានឹង print hello welcome to free code kh ដោយសារត្រូវ condition មួយនេះហើយខ្ញុំប្រាប់អ្នកគ្នាខ្ញុំអត់ដឹងតែខ្ញុំបានបញ្យល់អ្នកគ្នាអត់ទេC programming វានឹងអានកូដរបស់យើងពីលើចុះមកក្រោមអូខេពីលើចុះមកក្រោមបើសិនជា condition នេះtrue ហើយវាឈប់មើលអានេះហើយវាឈប់មើលអាពីរនេះហើយដោយសារតែវាអានពីលើចុះមកក្រោមបើសិនជាអានេះខុសវានឹងមើលអានេះបើសិនជាមាន condition 2ត្រូវដូចគ្នាវានឹងមើលតាលើនេះហើយដោយសារតែដូចខ្ញុំបញ្យល់អញ្ចឹង C អានពីលើចុះមកក្រោមវាដំណើរការពីលើចុះមកក្រោមកាលណា true តាមនេះវាឈប់តាមហ្នឹងឥឡូវខ្ញុំនឹងធ្វើឲ្យខ្ញុំមើលហ្មងជាប់មាត់ជាអត់ចេញទេបាទ elif អូខេហើយខ្ញុំដាក់ឲ្យវាស្មើគ្នាដល់លើចង់ដល់វាដើមដើរស្មើ10ហើយយើង print អីផ្សេងមកវាដូចគ្នាយើង print ថា hello baby girl អូខេឥឡូវយើងសារ run code ហ្នឹង enter the number 10 គឺវាចេញតែ hello free code kh ទេដូចដែលខ្ញុំបញ្យល់អ្នកគ្នាអញ្ចឹង C វាដំណើរការពីលើចុះមកក្រោមកាលណាមានពីរ condition ដូចគ្នាគឺវាដើរត្រឹមតែ condition ដែលយើងទៅសេលើគេអូខេដោយសារតែវាអានពីលើចុះមកក្រោមកាលណាវាត្រូវធម្មតាវាឈប់ធម្មតាអូខេហើយ yeah if statement មានតែប៉ុណ្្នឹងទេហើយមេរៀនមួយទៀតយើងនឹងប្រើចំណេះដឹងដែលរៀនពីវីដេអូមួយមកដល់ឥឡូវធ្វើកាស show មួយដូចគ្នានឹងឃើញថាកាស show នឹងវាល្បិចម៉េចនៅវីដេអូមួយទៀតអូខេ thank you for watching ហើយយើងជាប់មាត់ទៀតហើយវីដេអូនេះខ្ញុំមិនដឹងថៃដែរថ្ងៃហ្នឹងខ្ញុំនិយាយដល់សើត្រូវទេហើយខ្ញុំនឹងដាក់លំហាត់ដល់គ្នានៅចុងវីដេអូមួយនេះអូខេ thank you បើសិនជាអត់យល់អីអាចតាម Telegram របស់ខ្ញុំឬក៏ comment នៅក្នុងខាងក្រោមហ្នឹងមកខ្ញុំនឹងព្យាយាមឆ្លើយទៅកាន់អ្នកគ្នាអូខេ thank you for watching bye bye